លោកឆៃវរយុទ្ធអ្នកជំនាញសិល្បៈចេញមុខសរសើរបែបនេះដោយមិនលើកពីឈ្មោះខេមរៈសិរីមន្តខេមខាន់ចេមឆលសវណ្ណរាជនិងណបៃរិទ្ធជាដើមនោះអតីតតារាចម្រៀងហងមាសលោកនូសិបបានប្រាប់អ្នកយកព័ត៌មានយើងតាមបណ្ដាញទូរស័ព្ទកាលពីពេលថ្មីៗនេះថាលោកឆៃវរយុទ្ធជាតារាជើងខ្លាំងម្នាក់តែអ្នកខ្លះមើលរំលងទៅវិញលោកនូសិបថាឆៃវរយុទ្ធនៅក្រោមតែព្រឹទ្ធសភាឬពេលខ្លះព្រឹទ្ធសភាពិបាកស៊ីទីផងព្រោះសមត្ថភាពច្រៀងល្អខ្លាំងសំឡេងច្បាស់ល្អប៉ុន្តែលោកថាឆៃវរយុទ្ធនៅមានចំណុចខ្សោយដែរនោះគឺការចេញបទប្រពៃណីខ្មែរបានតិចតួចពេកលោកនូសិបបានថ្លែងថាអ្នកចម្រៀងប្រុសខ្ញុំសូមសរសើរឆៃវរយុទ្ធនឹងគេមានសមត្ថភាពខ្លាំងណាស់តែអ្នកខ្លះបែរជាមើលរំលងរូបគេទៅវិញយុទ្ធនេះព្រឹទ្ធសភាក៏ពិបាកស៊ីដែរប៉ុន្តែគេចេញបទចម្រៀងប្រពៃណីខ្មែរបានតិចពេកអ្វីដែលបន្តលោកនូសិបអះអាងបែបនេះក្តីក៏បន្តដំណឹងថាហងមាសនិងទិញឆាវិរៈយុទ្ធដើម្បីជំនួសព្រឹទ្ធសភានិងខេមរៈសិរីមន្តដែលដឹកដៃគ្នាទៅកលាក់ស៊ីនោះត្រូវបានស្ងាត់ទៅវិញដែលតាមប្រភពថាហងមាសចង់ប្រើប្រាស់ធនធានដែលខ្លួនមានជ្រើសចេញពីការប្រឡងចម្រៀងឡើងកើជើងគ្នានោះជាជាងយកអ្នកខ្លាំងទៅបាំងផ្លូវអ្នកថ្មីពិបាកងើបឡើងរួចលោកនូសិបបានបន្តថាមិនមែនហងមាសយកឆាវិរៈយុទ្ធទៅងាយៗឡើយពលគឺពិបាកដែរហើយលោកសង្កត់ថាមិនថាលោកឆៃវរយុទ្ធទេតារាផ្សេងៗទៀតក៏ដូចគ្នាដែរពលគឺហេតុអីមានសមត្ថភាពហើយមិនល្បីខ្លាំងឬអ្នកខ្លាំងអត់សូវល្បីនោះគឺមួយផ្នែកធំក៏មកពីការជ្រើសរើសផលិតកម្មដែរឆៃវរយុទ្ធមានឈ្មោះដើមឆៃច័ន្ទឆោមអាយុ37ឆ្នាំត្រូវបានអ្នកជំនាញសិល្បៈលើកឡើងថាលោកមានចំណុចពិសេសជាងតារាផ្សេងៗទៀតនោះគឺអាចច្រៀងប្រភេទបទខ្ពស់បំផុតក៏បានទាបបំផុតក៏បានដែលការច្រៀងប្រើសម្លេងទាបនេះសម្បីតែលោកព្រឹទ្ធសវ័តក៏កម្រនឹងឃើញច្រៀងដែរប៉ុន្តែលោកខុនចន្ទឌីអតីតអ្នកដឹកនាំផលិតកម្ម Sunday ធ្លាប់និយាយថាកំឡុងពេលដែលឆៃវរៈយុទ្ធនិងខមរៈសិរីមុននៅ Sunday ជាមួយគ្នាមុនឆ្នាំ2017នោះពួកគេមិនសូវត្រូវគ្នាឡើយព្រោះពេលនោះវរៈយុទ្ធប្រៀបបានជាឧបរាជខណៈសិរីមុនជាស្ដេចត្រាញ់តែពេលនេះគេសង្កេតឃើញថាលោកចាន់ឆោមជាតួឯករបស់ Sunday ខណៈដែលសិរីមុនកំពុងអុកឡុកនៅកាឡាស៊ីនិងពិបាកទប់ទល់ជាមួយនឹងព្រឹទ្ធសភាវិញម្ដងឆៃវរៈយុទ្ធបានរៀបការជាមួយនឹងអ្នកស្រីសែចាន់ឌីកូនសុថីក្រុងកំពង់ចាមលោកហាក់សែកាលពីថ្ងៃទី21ខែ5ឆ្នាំ2017ហើយពេលនេះទទួលបានកូនស្រី2នាក់និងបង្កើតមុខរបរក្រៅសិល្បៈជាបន្តបន្ទាប់ដូចជាបើកហាងលក់អង្ករមន្ទីរព្យាបាលកុមារដំរីនិងរកស៊ីផ្នែកអចរណទ្រព្យជាដើមប្រពន្ធបានឲ្យដឹងថាថៅកែ Sunday ពេញចិត្តលោកចាន់ឆោមខ្លាំងនិងចង់ឲ្យលោកបន្តច្រៀងនៅផលិតកម្មនេះយូរឆ្នាំទៅទៀតព្រោះលោកក៏ខ្លាយទៅជាដៃគូរបស់ស្រីស្អាតសុខពិសេសទៅហើយដែលឡែកសម្រាប់វីរៈយុទ្ធទោះជាពេលនេះមិនសូវមានបាត់ខ្លាំងខ្លាំងដូចមុនក្រោយមានកូនពីរនាក់ក៏ដោយក៏នៅតែអាចវិលុកទីសាចម្រៀងនៅពេលណាក៏បានព្រោះភារកិច្ចរបស់លោកនៅពីក្រោយជួយប្តីប្រៀបដូចជាជំនួយការនោះនាងក៏ជាអ្នកនិពន្ធបទចម្រៀងឲ្យស្វាមីច្រៀងបន្ថែមពីលើផលិតកម្មទម្លាក់ឲ្យដែរយ៉ាងណាแฟนๆចាំមើលថាតើអតីតតារាចម្រៀង Blue Diamond M និង Big Man លោកឆៃច័ន្ទឆោមនឹងនៅ Sunday ជាច្រើនឆ្នាំទៀតឬពិបាកកិច្ចពីអន្តៈហងមាសខណៈដែលការទៅកាឡាក់ស៊ីវិញគេជឿថាលោកព្រះយុទ្ធមានភារកិច្ចតិចតួចបំផុតព្រោះតែលោកជាក្មួយសាច់ថ្លៃលោកព្រឹទ្ធសវ័ត
ហេតុនេះច្បាស់ជាមិនចង់ប្រជែងជាមួយនឹងព្រះសិវៈដែលត្រូវជាឪពុកមាបង្កើតរបស់ភរិយាលោកឡើយ។